បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ជាពិសេសគឺពុកម៉ែបងប្អូននិងមិត្តភក្តិអស់គ្នាដែលតែងតែតាមដានសន្តាប់និងទស្សនាកំសាន្តព័ត៌មានតកតងទៅនឹងតម្លៃរថយន្តថ្ងៃនេះដោយសារតែពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអស់គ្នាចូលចិត្តតាមដាននៅតម្លៃរថយន្តបាទជាពិសេសគឺរថយន្តមួយទឹកឬក៏រថយន្តថ្មីបាទអូខេអញ្ចឹងគឺថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយកនៅតម្លៃរថយន្ត Toyota Fortuner ចំនួន4សេរីបាទដែលដាក់លក់នៅក្នុងព្រះរាជាចក្រកម្ពុជាមកចែកចម្លែកដល់ពុកម៉ែបងប្អូននិងមិត្តភក្តិទាំងអស់គ្នាឲ្យបានដឹងបាទអញ្ចឹង Toyota Fortuner រថយន្តបែបលក្ខណៈគ្រួសារដែលមានភាពពេញនិយមនៅប្រទេសកម្ពុជាបានប្រកាសចេញដល់សេរីឆ្នាំ2021និងកំពុងមានលក់នៅលើទីផ្សារប្រទេសកម្ពុជាសប្តាហ៍ថ្ងៃរថយន្តនេះក៏មានលក់មួយទឹកពីក្រុមហ៊ុនប្រចាំនៅស្រុកខ្មែរផងដែរបាទសម្រាប់អ្នកកំពុងស្វែងរករថយន្តជិះជាលក្ខណៈគ្រួសារនិងចង់បានសេរីមួយទឹកអាចឆែកមើលតម្លៃនេះបាទបានមុនពេលទៅរកទិញរថយន្តតាមបណ្ដាឃ្លាំងលក់រថយន្តឬក៏ហាងនានាផងដែរបាទតាមប្រភពពី Toyota Plus បាយ Toyota Cambodia រថយន្ត Fortuner មានលក់មួយទឹកចាប់ពីសេរីបាទ Toyota Fortuner TRD សេរីឆ្នាំ2020មួយទឹកតម្លៃខ្ទង់ប្រហែលជា 58,900 ដុល្លារToyota Fortuner សេរីឆ្នាំ2020មួយទឹកតម្លៃខ្ទង់ 58,500 ដុល្លារ Toyota Fortuner សេរីឆ្នាំ2019មួយទឹកតម្លៃខ្ទង់ 56,500 ដុល្លារបាទ Toyota Fortuner សេរីឆ្នាំ2018មួយទឹកតម្លៃខ្ទង់ 49,500 ដុល្លារនឹង Toyota Fortuner សេរីឆ្នាំ2017មួយទឹកតម្លៃខ្ទង់ 45,900 ដុល្លារបាទនេះជាតម្លៃដែលមានការបង្ហើបប្រាប់ពីក្រុមហ៊ុន Toyota គឺ Toyota Plus by Toyota Cambodia បាទអូខេយ៉ាងម៉េចដែរមិត្តភក្តិទាំងអស់គ្នាក៏ដូចជាពុកម៉ែបងប្អូនក្រោយពីបានដឹងអំពីតម្លៃបាទរថយន្តមួយទឹកបាទហើយជាប្រភេទរថយន្ត SUV ដែលមានឈ្មោះថា Fortuner បាទនោះនោះគឺមាន Fortuner TRD Fortuner ធម្មតាបាទឆ្នាំ2020 2021 2020 2019និង2018និង2017បាទរថយន្ត Toyota Fortuner ឆ្នាំ2020បំពាក់នៅម៉ាស៊ីនប្រភេទ GD ចំនួនថ្មីម៉ាស៊ូតចំណុះ 2.8L ទំហំ4ស៊ីឡាំងកម្លាំងគឺ201សេះមានពងសវត្ថិភាពចំនួន9គ្រាប់ក្រៅពីនោះវាមានអេក្រង់សម្រាប់បង្ហាញបាទរូបភាព360ដឺក្រេមានកន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែនិងគូតក្រោយដែលអាចបើកដោយប្រើកាយវិការយកជើងទាត់ជាដើមបាទអញ្ចឹងនេះគឺជាប្រភេទរថយន្ត2021ហើយបាទអញ្ចឹង2020អត់ទាន់មានទេបាទសម្រាប់កាយវិការយកជើងកវាសហ្នឹងគឺ2021មិនមានចំណែក360ដឺក្រេហ្នឹងក៏2021ដែរប្រិមិត្តសូមជ្រាបពីព័ត៌មានបាទសូមអរគុណដល់ពុកម៉ែបងប្អូននិងមិត្តភក្តិអស់គ្នាដែលបានចំណាយពេលវេលាតាមដានសន្តាប់និងទស្សនាកំសាន្តនៅព័ត៌មានតកតងទៅនឹងតម្លៃរថយន្តគឺ Toyota Fortuner បាទ4 model ក្នុងនោះគឺមាន2020បាទ2020ដូចគ្នាប៉ុន្តែប្រភេទ TRD ហើយនឹង2019 2018និង2017បាទចុងក្រោយគឺគោរពជូនពុកពរជូនពរសុំទោសសូមគោរពជូនពរពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអស់គ្នាជួបប្រទះតែសំណាងល្អនិងមានសុខភាពល្អហើយនិងមានសុវត្ថិភាពទាំងអស់គ្នាបាទយើងនឹងជួបគ្នានៅឱកាសក្រោយទៀតនៅក្នុងនាទីចែករំលែកនៅព័ត៌មានរថយន្តបាទប្រចាំថ្ងៃផងដែរសូមអរគុណសូមជម្រាបលាបាទ